បងជីអាយតន្ត្រីហោះដាច់ទេវរាជតុចាំអេស្រស់ស្រស់ណាប្រងហោះស្បាយបងស្រីស្រីស្រមៃគាត់តែលានប្រងទៅរោប្រងណាហើយដើរចាំយាយចាំតើលៀនប្រងរោប្រងអើយតើដល់ទៅអ្នកអាទេនោះ